OK ជំរាបសួរអ្នកនរគ្នាវត្តរាចូលស្មាតបាស្មៃហ្គេមថ្ងៃនេះគេយើងធ្វើការមកលេង Free Fire ទៀតណាអ្នកនរគ្នា OK អញ្ចឹងអ្នកនរគ្នាកុំភ្លេចជួយ like ក៏ជួយ share ម្នាក់មួយមួយផងអ្នកនរគ្នាអញ្ចឹងថ្ងៃនេះគេយើងធ្វើការមកលេង game Free Fire ទៀតណាអ្នកនរគ្នាកុំភ្លេចជួយ share ជួយ like ម្នាក់មួយណាដើម្បីយើងឡើងចិត្តថ្ងៃនេះយើងចូលមកដល់ភ្លាមតែម្ដងយើងអ្នកនរគ្នាអាយ៉ាបាប៉ះជាមួយនឹង brother sister ម្នាក់ឲ្យអ្នកនរគ្នាដាក់ប៉ោមួយដាច់បាត់តែម្ដងអ្នកនរគ្នាលុកមួយ OK យើងត្រូវការយកកដោមួយសិនអ្នកនរគ្នា OK អានេះគឺខ្ញុំ record ទុកចោលណាអ្នកគ្នាបាទខ្ញុំ record ទុកចោលខ្ញុំយកមកកាត់សោះអីចឹងណា OK អានេះខ្ញុំដាក់មួយពងដាច់តែម្ដងអ្នកគ្នាចឹងដាច់មកធីមយកតែម្ដងដាច់ធីមយកតែម្ដងកប់សេរីយកកប់សេរីយកតែម្ដងអ្នកគ្នា OK យើងកុំភ្លេចជួយ share ជួយ like ម្នាក់មួយផងសម្រាប់ចិត្តអ្នកគ្នាណា OK ហ្នឹងហើយ OK ឥឡូវយើងត្រូវការ C បានរហូតដល់បាន3 kill ហើយអ្នកគ្នាគឺកប់សេរីយកកប់សេរីយកតែម្ដងអ្នកគ្នាមិនធីមកប់សេរីយកចឹងអញ្ចឹងហ្នឹងហើយអ្នកគ្នាតើឥឡូវយើងត្រូវការបន្តទៅទៀតអ្នកគ្នាអញ្ចឹងហើយដោយសារតែខ្ញុំ record ឲ្យខ្ញុំយកមកកាត់ទេហើយអត់លឺសលេងបានទេដោយសារតែខ្ញុំបើក voice និយាយជាមួយនឹងក្មួយខ្ញុំល្វីអញ្ចឹងវា record ទៅអត់លឺសំឡេងទេអ្នកគ្នាអញ្ចឹងគឺអត់លឺសំឡេងតឹងសំឡេងអ្នកអឺ voice មកយើងនិងសំឡេងយើងយើងណាអ្នកគ្នាហ្នឹងហើយអញ្ចឹងអធិស្ឋានមែនតើស្នើចិត្តតគ្នាឡើងលើក្រោយលើក្រោយឡើងព្យាយាមធ្វើវីដេអូកាន់ល្អចឹងហ្នឹងហើយកុំភ្លេចជួយអឺ share follow ណាដល់ចិត្តដល់គ្នា OK ស្នើចិត្តដល់គ្នា OK ឥឡូវយើងធ្វើការបន្តទៅទៀតតាមម្ដងតាមម្ដងអ្នកគ្នាឥឡូវយើងកាន់ជាមួយនឹងពិសាមួយសិនអ្នកនរគ្នាយើងរើសជាមួយនឹងកតាប្រអីសិនអ្នកនរគ្នាឥឡូវយើងតទៅអាយ៉ានេះឃើញម្នាក់ឲ្យបាទ OK ដាក់បងបងបងស៊ី17អ្នកនរគ្នាបាទ OK អូតតនេះអ្នកនរគ្នាតទៀតហើយប៉ុន្តែអូក្មួយរបស់យើងគឺបាញ់ងាប់បាត់ហើយអ្នកនរគ្នាមួយរបស់យើងគឺបាញ់ងាប់បាត់ហើយចឹងអត់អីទេគឺអែមសេរីមែនទែនទឹកដៃបើគេអែមដៃណាអ្នកនរគ្នាឥឡូវយើងធ្វើការបន្តទៀតអាយ៉ាយើងឃើញម្នាក់ទៀតអ្នកនរគ្នាបាទកំពុងតែបានកយើងមកតកមួយសិន OK បងតកមួយអ្នកគ្នាបាទយើងដាក់បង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 បាទអូដាច់បាត់តែម្ដងអ្នកនរគ្នាបាទគឺណុកមួយសូនតែម្ដងអ្នកគ្នាផ្ដាច់មួយអត់មានទុកជូតបាយញ៉ៃច្រើនទេឲ្យតែដាក់ឲ្យតែងាប់ក៏ដាក់ណុកអីអស់ឲ្យតែងាប់អីណុកឲ្យតែដាច់តែក្តាយពងអ្នកគ្នាអត់មានទុកជូរឥឡូវយើងកាត់ចូលមកដល់ជាមួយនឹងវីដេអូនេះអីយ៉ាពេលនេះជីបុកតែម្ដងអ្នកគ្នាតាប៉ែមែនតើតែម្ដងឥឡូវយើងទៅកាត់ចូលទៅអ្នកគ្នាបែ C25 C18 C20 បាទអែមស្រែមបាទស្រែមបាទដាក់ឲ្យពងបាទក្បាលមួយដែរអ្នកគ្នាបាទញាក់សាច់តម្ដងបង្អប់តែម្ដងអ្នកគ្នាផ្ដាច់ចោលតម្ដងព្រោះពេលនេះវាបាញ់អោវិជីឡានកិនយើងណាយើងឈឺដែរអ្នកគ្នា OK អ្នកគ្នាអញ្ចឹងយើងទៅកាត់បន្តទៅទៀតអ្នកគ្នាបន្តទៅទៀតអ្នកគ្នាចាំមើលទៅយ៉ាយើងចូលទៅដល់ក្នុងផ្ទះយ៉ាដូចជាគេបាញ់ក្មួយរបស់យើងអ្នកគ្នាចូលទៅម្ដងអ្នកគ្នាយើងចូលទៅជួយក្មួយរបស់យើងតែម្ដងអ្នកគ្នាដោយសារតែគេបាញ់គឺឲ្យបែកឲ្យឲ្យសាច់ឈាមរបស់ក្មួយរបស់យើងបានទេអ្នកគ្នាបាទ OK អ្នកគ្នាអាយ៉ាឃើញ brother បាទដាក់ឲ្យពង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 ឲ្យយ៉ាន់ដកមួយតែម្ដងអ្នកគ្នាផ្ដាច់ចោលឲ្យប៉ាក្មួយបបងគឺឲ្យចប់ហើយបើហ្នឹងហើយប៉ាក្មួយបបងគឺចប់ហើយណាណាគ្នា OK តើឥឡូវយើងបន្តទៅទៀតណាគ្នារមកមនុស្សទៀតណាអ្នកគ្នាអាយ៉ា OK ដាក់ពងពងពងអាយ៉ាអាយ៉ាក្មួយបើយើងដាក់បន្តស៊ីពេលណុកតែម្ដងស៊ីពេលដាក់ណុកតែម្ដងណាគ្នា OK ឥឡូវយើងបន្តទៅអាយ៉ាជួបនៅអាប៉ែនេះហើយអ្នកគ្នាអាយ៉ាវាបាត់តកមួយដាក់មួយពង OK បាទណុកមួយទៀតណាគ្នាញាក់សាច់តែម្ដងបាទ OK អញ្ចឹងកុំភ្លេចបាទកុំភ្លេចជួយ like ជួយ share សម្រាប់អ្នកនរគ្នាឥឡូវយើងចូលកាត់ចូលដល់នេះណាគ្នាអាយ៉ាដូចជាគេគេកំពុងតែបាញ់ក្មួយរបស់យើងឥឡូវយើងដាក់ពងពងស៊ី18មួយសិនបាទ OK ដាក់មួយអូដាច់តែម្ដងណាគ្នាអត់មានទុកសំតបាយយូរច្រើនទេណាគ្នាបាទ OK ឥឡូវយើងទៅការចូលទៅបន្តទៀតណាគ្នាឥឡូវយើងកាត់ម្ដងនេះណាគ្នាបាទមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាទេណាគ្នាបាទមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាទេណាគ្នាកាត់ចូលមកដល់កន្លែងនេះហើយណាគ្នាបាទ OK បាទយើងកំពុងជា skit ទៅឲ្យ bro bro ផ្លុកធំអញ្ចឹងណាចង់ថាឲ្យ bro bro ផ្លុកធំនឹងវាមិនអីចឹងទៅហ្នឹងហើយគឺយើងទៅបាញ់របស់គាត់តែម្ដងអីទៅបាញ់របស់គាត់ទៅបាញ់គាត់ OK OK ឥឡូវក្មួយរបស់យើងគឺណុកមួយតែម្ដងណាគ្នាអើយចាប់តែម្ដងណាគ្នាឥឡូវយើងទៅកាត់ដាក់តកមួយសិនណាគ្នាដាក់តកមួយសិនបាទមិនដឹងយ៉ាងម៉េចមកទេណាគ្នាបាទយើងងាប់ទៅនេះទៅអឹងអាចបាទណាគ្នាមកក្របងាប់តែម្ដងចុះដាច់លឿនទៅបីមកក្របងាប់។